ជាមួយនឹងអ្នកនាំពាក្យជ្រុយហ្គាហ្សាថាជ្រុយហ្គាហ្សាអាចនឹងធ្លាក់ចូលទៅក្នុងវិបត្តិមនុស្សធម៌ថ្មីប្រសិនបើអ៊ីស្រាអែលឆ្លើយតបទៅនឹងការវាយប្រហាររបស់ក្រុមហាម៉ាស់ដោយកាត់ផ្តាច់ការផ្គត់ផ្គង់ចូលទៅក្នុងតំបន់នេះ កាលពីថ្ងៃច័ន្ទទី9ខែតុលាអ៊ីស្រាអែលបានប្រកាសដាក់ការឡោមព័ទ្ធទាំងស្រុងលើទឹកដីនេះដោយនិយាយថាអាកាសនីអាហារប្រេងឥន្ធនៈនិងទឹកត្រូវបានកាត់ផ្តាច់តំបន់នេះជាជំរករបស់ប្រជាជនប្រហែល2.3លាននាក់នៅក្នុងនោះ80%គឺពឹងផ្អែកលើជំនួយមនុស្សធម៌ជាចម្បងដោយសារតែអារិភាពកំពុងបន្តជាមួយអ៊ីស្រាអែលហ្គាហ្សាត្រូវបានគ្រប់គ្រងដោយក្រុមសកម្មប្រយុទ្ធហាម៉ាស់ប៉ុន្តែអ៊ីស្រាអែលក៏ ដាក់កម្រិតផងដែរថាតើនរណានឹងទំនិញអ្វីខ្លះដែលអាចឆ្លងកាត់ព្រំដែនរបស់ខ្លួនបានការវាយប្រហាររបស់ភ្នាក់ផ្អើងរបស់ក្រុមហាម៉ាស់បានបណ្ដាលឲ្យមនុស្សស្លាប់ជាង900នាក់នៅខាងអ៊ីស្រាអែលនិងជាង400នាក់ស្លាប់នៅខាងប៉ាឡេស្ទីនលោក Stephen Dujarric អ្នកនាំពាក្យអគ្គលេខាធិការអង្គការសហប្រជាជាតិនិយាយថាបុគ្គលិកថែទាំសុខភាពរាប់សិបនាក់ក៏ត្រូវបានសម្លាប់ឬរងរបួសផងដែរហើយយ៉ាងតិចមជ្ឈមណ្ឌលវេជ្ជសាស្ត្រចំនួន 7 ត្រូវខូចខាតលោកDujarricបាននិយាយថាបញ្ហាទឹកអនាម័យនិងបរិក្ខារអនាម័យបានជះឥទ្ធិពលដល់មនុស្សជាង 400,000នាក់ ឥឡូវនេះរោងចក្រថាមពលហ្គាហ្សាគឺជាប្រភពអគ្គិសនីតែមួយគត់ហើយអាចអស់ប្រេងឥន្ធនៈក្នុងរយៈពេលប៉ុន្មានថ្ងៃខាងមុខ កម្មវិធីស្បៀងអាហារពិភពលោកបាននឹងកំពុងចែកចាយស្បៀងដល់ប្រជាជនប៉ាឡេស្ទីនរហូតដល់100,000នាក់ដែលត្រូវបានផ្លាស់ទីលំនៅរួចទៅហើយហើយកិច្ចខិតខំប្រឹងប្រែងទាំងអស់នេះនឹងបង្កើនលើមុំ8ដងក្នុងរយៈពេល8ថ្ងៃខាងមុខ